ធ្វើពោះឈឺចុកក្នុងនឹងខ្លាំងតាមនឹងតោងពោះស្អីទេចាអត់តោងទេតែគាត់ទៅឈឺឈឺសឹងតែសេកទៅហូរយំហ្នឹងឈឺនឹងឈឺមិនមកឈឺក្នុងចុកចាប់ក្នុងក្បាលជង្គង់ចុកចាប់វិញចាក្តៅក៏ហាយក្នុងក្បាលជង្គង់ក្បាលក៏ហាយចុកបាត់ជើងអីមានស្ពុកមានសុពន្ធឥឡូវអនបាត់ទាំងអស់ហ្នឹងបាត់ទាំងអស់ហ្នឹងចាហើយម៉ាក់ម៉ាក់ប្រអប់ចឹងចាអត់ទៅជិះលឿនខ្ញុំទៅដល់ឥឡូវគេពងចាប់ដើមគេឈឺដូចខ្ញុំដែរខ្ញុំចែកឲ្យគេមកប្រអប់អត់អូឲ្យទៅគេទៅទៅទៀតទៅបន់ទៀតតែគេហូបត្រូវទៅចាំខ្ញុំប្រាប់ឲ្យទៅសុភាមកទៀតគាត់ថាគាត់ហូបថ្នាំចាញ់ចេះហើយមីគេមានធំយើងខ្ញុំវាហូបថ្នាំចាញ់ចេះហើយអានោះចាប់ដើមស្រួលឥឡូវនេះស្រួលដៃមិនហ្នឹងលើកបានស្រួលប្រោឲ្យជើងអីអត់ដឹងលើកយ៉ាងបានទេចុករួយចុកតែអីឥឡូវអូខេណាចាចាយើងដើរឆ្ងាយបានអឺខ្ញុំដើរបានថាទៅវាលស្រែអូវាលស្រែទៀតឆ្នាំនេះបច្ចុប្បន្ន65ខ្ញុំ5ជាង5ជាងនៅទៅដើរទៅវាលស្រែផលដល់ចាចាបាយទេមកមកឡើយចាសុបាយអើយមកមានថ្ងៃនេះអត់ទៅហត់អឺអត់មានគ្រូជួលខ្ញុំអត់មានកហកកពោយទេខ្ញុំបានបាត់ហើយមែនតើខ្ញុំបានបាត់ខ្លួនឯងខ្ញុំអនណាលឺលឺថាប្រអមគាត់ប្របាកខ្លាំងហ្មងខ្ញុំប្របាកបើខ្ញុំហូបថ្នាំចាញ់ចេះចាចុះប្រអមហ្មងលឺថាជាប់ផាជាប់អីគាត់ហូបទៅគាត់ថាដូចស្រួលខ្លួនដូចដកហូបទៅមិនដឹងដូនចកេះតក្រួយប្រអមចាដល់លើផលហើយមកគាត់អត់ដែរដល់ខ្យល់ហើយដល់ហូបថ្នាំដល់ខ្យល់ភូភូភូចាបានគាត់នៅចាអូអត់សារដូចខ្ញុំទេមិនចេះមកទេក៏បានខ្ញុំជេរទេតែប្រអមទៅស្រែទៅអីបានចុះពីមុនប្រអមប្របាកខ្លាំងហ្មងគាត់ទៅស្រែអញ្ចឹងទៅណាគាត់ទៅថាឈឺដល់រួចអញ្ចឹងទៅគាត់ដេកតាវាស្រែខ្វេះទៅស្អីខ្លួនឯងស្អីពោះស្អីអញ្ចឹងខ្វេះនឹងជាប់ទៅស្អីនឹងជាប់អត់មិនហ្មងគាត់ថាផាលីចុកយប់ឡើងឲ្យខ្ញុំអីច្បាច់ឲ្យអូច្បាច់ម្ដងម្នាក់ចាបាទឥឡូវនេះបានធូរទាំងអស់ទាំងពីរអ្នកតែម្ដងចាខ្ញុំតែជប់លៀងឲ្យពេលទៅធូរអញ្ចឹងហាអើយមកមិនផងមិនខ្ញុំជិះអង្ការផងរោអូខេខ្ញុំផងធ្វើស្រែធ្វើកាយសុខចិត្តឯណាចាបានជាអូខ្ញុំសុខចិត្តណាពេលដែលឮថាមកប្រអប់សោះលេងបានធូរម្លឹងខ្ញុំភ័យទៀតណាចាខ្ញុំនឹងម្ចាស់ក្រុមហ៊ុនចង់ភ័យទៀតណាធូរមកប្រអប់សោះភ័យជាលឿនចាខ្លាចតែពេលខ្លាំងចេះខ្លាចតែភៀវគាត់អត់ជាប្រតាជាអត់ទេអត់ទេបើខ្ញុំជាជាតែទៅលក់ខ្ញុំខ្វេះចប់នឹងកណ្ដាស់ខំអីទៅខ្ញុំទៅលក់ទៅហូបអីបានប្រហែល10នាទីខ្ញុំសុំទៅគេឆុងអូទឹកឆុងបងឆុងមួយគេក្តៅអ៊ុនអ៊ុនណាចាបាញ់ស្រួយមកចាហូបទៅបាញ់ញើបាញ់ស្រួយចេះមានបាញ់ញើបាយដើរខ្យល់ក៏ស្រួលបាត់ដៃបាត់ដៃបាត់ជើងធំក៏ស្រួលដែរអូបាត់ជើងធំស្រួលទៀតចាអត់ស្ទះអត់អីមុនណាអត់ទេអូសុខភាពល្អមកស្វាយចិត្តចាស្វាយចិត្តអាយុ5ជាងហើយយើងឈឺក៏អត់ស្រួលដែរចាប្រាក់ក្នុងខ្លួនខ្លាំងណាយើងអត់មានកូននៅថែមកយើងប្រឹងមិនឯងតែចៅចៅចៅគេនៅរៀនឡើយយកមកឲ្យរៀនទៀតមានតែនៅមួយចៅហ្នឹងយកមានអ្នកថែក៏បាក់ឈឺយាយតាទៅនិយាយទាំងតាបានប្រអមមកមួយទៀតអែមអែមហ្នឹងនិយាយយ៉ាប់លុបលុបមកល្មមអូប្រអមមកល្មមអត់ទេនឹងបងខ្ញុំឯនៅផ្ទះកៅ Mm-hmm.